dương dây pi tiện tôn tình nâng rô khơi thăm nhiễn không tia sầm nặng đi đi học bà không tia sầm nặng thèm đòn bà cả lần này đi cứ nơi thằng ngày thì đọc pi khai cái nhà trăm pi pon đọc đọc pi cứ sân sân mình đi lô rô tình á cứ liêm mau bầm bay dục bà cầu pi bà ca sao chỉ riêng cầm lang chấm niên khăn nơi say cáo bà bạn cho thuộc cả một cặp chặt sợi dây cái này bà chuyên đồ kinh nghiệm được coi cho bà nắng nơi trong chấm lại tia sầm nặng đi đi học nắng đa nữ ផ្លូវ565ក្រុងដប់មួយភូមិក្រោលគោសង្កាត់គីឡូម៉ែត្របាទហើយជាលទ្ធផលក្នុងប្រតិបត្តិការនេះគឺឃ្លាត់ឃាត់ខ្លួនបានជនសង្ស័យចំនួន2នាក់ផងដែរហើយនឹងបាទចាប់បានតាមញៀនចំនួន16មួយកញ្ចប់ធំបាទបាទហើយឥឡូវនេះបច្ចុប្បន្នហ្នឹងគឺជនសង្ស័យត្រូវបានកសាងសំណុំរឿងបញ្ជូនទៅសាលាការដំបងហើយដើម្បីចាត់ការតាមវិធីច្បាប់ហេតុអីបានជាខ្ញុំយករឿងឆក់ រំផ្លានបោកជាមួយនឹងរឿងគ្រឿងញៀននេះបាទនៅពេលដែលយើងចាប់បានចោលឆក់ចាប់បានចោលប្លន់ហើយបងបងប៉ូលីសសួរចម្លើយមានតែរឿងមួយទេដែលបងប្អូនឆ្លើយនឹង 99.9% ថាគឺប្លន់បានឆក់បានយកមកទិញថ្នាំញៀនយកមកទិញថ្នាំញៀនហើយយកមកជក់អញ្ចឹង បាទយកមកជួអញ្ចឹងអញ្ចឹងនេះគឺជាផ្នែកមួយសម្រាប់បាទបងបងប៉ូលីសក៏ដូចជាម្ចាស់ផ្ទះសំណាក់ទាំងអស់សូមរួមគ្នាបាទបើការងារធ្វើតែបងប៉ូលីសហើយម្ចាស់ផ្ទះសំណាក់លោកមិនចូលរួមតើនឹងមានសុខសុវត្ថិភាពឯណាដល់បងប្អូនប្រជាពលរដ្ឋថារដ្ឋាភិបាលនេះជាចំណុចដ៏ល្អមួយដែលថាកន្លងមកមានប្រជាពលរដ្ឋមួយចំនួនណា គាត់ដឹងថាតំបន់តំបន់កន្លែងគាត់រស់នៅនឹងមានយុវជនប្រាក់ប្រាក់គ្នាក៏តែគាត់មិនហ៊ានប្រដឹងសមត្ថកិច្ចដោយសារតែគាត់ខ្លាចខ្លាចខ្លាចជនគ្រឿងញៀននោះធ្វើបុកទុកធ្វើទុកបុកម្នេញគ្រួសារគាត់បងបងវត្តថាបងថាបងចោលសតតែអ្នកញៀនឆ្នាំខ្ញុំដឹងថាអ្នកញៀនឬមិនញៀនទេបងប៉ុន្តែនៅពេលដែលចាប់បានចោលនោះសតតែបាទ អ្នកជក់ថ្នាំដល់ស្រុតបាទសួរអូនយកលុយតាណាអូនអូនឯងយកទៅឲ្យម៉ាក់យកទៅទិញអីឲ្យសងសារឬក៏យ៉ាងម៉េចអត់ទេបងខ្ញុំយកមកជក់គ្រឿងញៀនណែអញ្ចឹងណាហើយបងប្អូនបាទគុំច្រឡំណាមិនតិចហ្នឹងណាបងប្អូនបាទសើរាប់ព័ត៌មានដុល្លាររាប់លានខ្មែរថ្ងៃមុនខ្ញុំឃើញគ្រាន់តែពីកញ្ចប់តូចទេណាមកលានកន្លះមកលានកន្លះបាទមកលានកន្លះចុះនេះប្រហែលកញ្ចប់តូចបោកទៅអាចិតដល់លានក្នុងស្រុន រកស៊ីធូណារបរតិចតួចប៉ុន្តែលុយច្រើនចង់សុំស្នើដល់ម្ចាស់ផ្ទះសំណាក់មួយចំនួនបងកុំគិតថានៅពេលដែលបងមិនចូលរួមជាមួយនឹងសមត្ថកិច្ចហាក់បីដូចជាបងបាក់ដៃឲ្យចោលក្នុងការធ្វើសកម្មភាពបន្ថែមសង្គមយើងបាទឬក៏ធ្វើសកម្មភាពកាន់តែក៏ក្លឿនក្នុងសង្គមហើយបងចងចាំណា ពេលខ្លះបងថាមិនឆក់កូនយើងមិនឆក់ប្តីយើងបងអត់ខ្វល់មុនក្រោយទេបងណាបាទមុនក្រោយទេខ្ញុំមិនជឿថាផ្ទះសំណាក់មួយមួយមិនដឹងថាអ្នកដែលចូលមកជួបផ្ទះសំណាក់យើងណាគាត់អត់ជក់ថ្នាំទេខ្ញុំជឿចំណុចហ្នឹងមកចាស់ផ្ទះសំណាក់គាត់គេគេក៏លេចមើលមុខគេដឹងថាក្រុមហ្នឹងមកជក់ថ្នាំអត់ទៅហើយដល់លុស្រុនបាទត្រហើយ ហើយយើងកលេសធម្មញ្ញណារតនាយើងរំលឹកមកតិចកាលសល់ថ្ងៃតកតទៅនឹងកសិករម្នាក់គាត់ផ្លាស់ប្ដូរពីការងាររបរធ្វើស្រែរបស់គាត់មកជួយដូរធម្មញ្ញមកយើងមិនថានៅក្រាំងយើងរឿងហ្នឹងរតនាអញ្ចឹងបានយើងគិតថាអីយ៉ាងណារបរស៊ូគាត់ថាហេតុអីបានធ្វើសេះសុកសុកមកជួយដូរធម្មញ្ញគាត់ថា មិនសូវកាក់កោបូលបោស្ទើរសេអញ្ចឹងជួយដូរអាហ្នឹងវាឆាប់មានបាទនេះហើយជាចំណុចមួយយើងគិតវិញថាសង្គមយើងរាល់ថ្ងៃហ្នឹងមានន័យថាធម្មញ្ញវាបាយទៅជាសាយភាយទៅដល់បងប្អូនជាកសិករមួយចំនួនដែរឥឡូវបងប្អូនមើលទាំងអស់គ្នាមកកញ្ចប់មកលៀននេះគឺថាមកកញ្ចប់មកលៀនបាទឥឡូវប្រហែលកញ្ចប់6 អាចចូលបាទចិត្តប្រហែលខាំដែរបាទចិត្តកន្លះគីឡូដែរបោកទៅបងប្អូនប្រមាណលៀនរកស៊ីស្រួលណាស់រឿងថ្នាំញៀននេះបាទប៉ុន្តែក៏បំផ្លាញមនុស្សស្រួលដែរអញ្ចឹងយើងគិតវិញបាទមិនមែនខ្ញុំយកតាក់ហើយក៏
របស់បងបងសម្ព័ន្ធមកនិយាយទេប៉ុន្តែពេលខ្លះរឿងហ្នឹងវាត្រូវនឹងតែកល័យក៏បែបហ្នឹងបាទចង់ដោះស្រាយនៅបញ្ហាមួយតើតែរោគប្រភពនៃបញ្ហាបាទគឺជាពាក្យឃ្លាដ៏ល្អមួយណាត្រាបាទយើងវិភាគជ្រើយទៅបាទបើចង់ដោះស្រាយបញ្ហាឆ្នាំញៀនអញ្ចឹងបញ្ហាឆ្នាំញៀនយើងមិនបាច់និយាយទៅបញ្ហាឆ្នាំញៀនទេយើងចង់ដោះស្រាយនៅបញ្ហាចោលឆក់ចោលប្លន់ត្រូវធ្វើយ៉ាងម៉េចចោលឆក់ចោលប្លន់បានម៉ូតូហ្នឹងយកទៅណាម៉ូតូត្រូវការកដាស់ស្នាមពាក់ព័ន្ធទៅដល់ហាងប្រចាំបាទពាក់ព័ន្ធទៅដល់ហាងប្រចាំបាទអ្នកប្រចាំហ្នឹងត្រូវតែមានទោសធ្ងន់ជាងអ្នកយកទៅប្រចាំណែធ្វើអញ្ចឹងណែប្រហែលជាលែងហ៊ានហើយលុបសុនលែងហ៊ានហើយមិនអញ្ចឹងណាបាទចោលឆក់ឥឡូវនេះឃើញថាមានចំនួនច្រើនជាងចោលប្លន់ឆក់វាស្រួលឆក់បានកបោកយកទូរស័ព្ទលុបចោលយកទៅលក់ផុយបាទអញ្ចឹងស្រួលណាស់បាទទីផ្សារលក់បានយកទៅណាយកទៅទីឆ្នាំហើយយកទៅជក់នៅណាអត់ហ៊ានជក់ផ្ទះទេខ្លាចគេដឹងយកជក់ផ្ទះសំណាក់បាទបើសិនជាម្ចាស់ផ្ទះសំណាក់អីចឹងទៅក៏ចូលរួមជាមួយនឹងសមាជិកច្បាស់ណាស់មិនមានករណីជក់ឆ្នាំទៀតទេអត់បាក់អីលោកស្រួលបាទក្មេងជក់ឆ្នាំណាស្ទាយគេមានថាទឹកសតតយោបើឃើញទឹកសត12ដបមានតយោ10ក្នុងហ្នឹងធានាជក់ឆ្នាំហើយអូណាលោកស្រុនណានេះលោករតនាធ្លាប់ដឹងពីមុនចឹងបាទព័ត៌មានយើងច្រើនហើយបងបងខាងទេសនាពុកប្រាប់ចឹងណាឲ្យតែឃើញគ្នាប្រហែលចូលទៅហើយបាទមានទឹកសតមានតយោដឹងហើយហើយអ្នកជក់ឆ្នាំយើងមិនបាច់មើលអីទេមើលតែមុខផតលោកដូចដូចរត់ទៅបាទតែលោករត់មិនជក់ទេថាមុខវិញផតដែរអត់សឹងគេណាបាទគាត់ពីរវល់ធ្វើការយកបន្ថែមបាទអរគុណបងបន្ថែមឆ្នាំញៀនបាទដែលចាប់បានមិនដែលឃើញកំតិចចោលទេចាប់បានត្រូវក៏បាទចាប់បានត្រូវកំកំតិចចោលជាសាធារណៈតែម្ដងបាទនេះជារឿងមួយដែលបងប្អូនប្រជាពលរដ្ឋលោកសម្ដែងការព្រួយបារម្ភថាឆ្នាំញៀនហ្នឹងចាប់បាននឹងយកទៅណាបាទជាគុំមិនដឹងដែរក៏តែកន្លងមកធ្លាប់មានអាជ្ញាធរគាត់មានការដុតកំតិចចោលដែរបាទតែយើងកន្លងមកតែថាអាចជាគេហៅថាគោលការណ៍របស់ខាងដែលសមាជិកគេអាចថាប្រមូលបានម្ដងឬក៏មួយខែគេដុតកំទេចចោលម្ដងអញ្ចឹងបាទតែក៏យើងមិនដឹងច្បាស់ដែរនេះគឺអាស្រ័យទៅលើសមាជិកទេបាទបងបងថាឆ្នាំយានប៉ុណ្ណឹងតូចមិនមែនតូចទេណាបងណាឆ្នាំយានមួយចំនួនហ្នឹងធ្វើឲ្យមនុស្សរាប់រយអ្នកឈួតបានលោកស្រុនមិនមែនតូចទេបងចឹងបាទយើងមិនព្យាយាមបាទបោះពីអាតូចទាំងទេមិនអាចចាប់អាធំបានទេលោកស្រុនបាទទៅតែរកឃើញអ្នកណាដែលជាអ្នកដែលជួយដូរធំហើយបងប្អូនគាត់សង្ឃឹមណាគាត់សង្ឃឹមថាមិនមែនជាមន្ត្រីណាមួយជាអ្នកជួយដូរចោះបាទក្នុងករណីកន្លងទៅឃើញមានមន្ត្រីគាត់ជួយដូរដែរនៅខាងកពតលោកស្រុនណាបាទតែហើយចឹងបានឆ្នាំចាប់នៅខាងនឹងខាងអីបាទចាប់ទៅបាត់ចាប់ទៅបាត់ដើម្បីសួរចូលឡើងរកឃើញបងមន្ត្រីជាជួយដោគឺជារឿងមួយដែលពិបាកដែរមន្ត្រីមានន័យថាមន្ត្រីមួយចំនួនគាត់ពាក់ព័ន្ធក្នុងករណីបាទពាក់ព័ន្ធប៉ុន្តែមន្ត្រីល្អច្រើនល្អច្រើនយ៉ាងណាក៏ដោយបាទតែមានមន្ត្រីមួយគាត់ខូចហើយអញ្ចឹងបងប្អូនជាពលរដ្ឋគាត់រិះគន់ទាំងអស់ណាអញ្ចឹងដើម្បីកុំឲ្យបងប្អូនជាពលរដ្ឋគាត់រិះគន់មានវិធានការបាទអរគុណទៅកាន់នៅព័ត៌មានហើយតែដងដែលបងប្អូននៅរាជធានីភ្នំពេញព្រួយបារម្ភបាទខ្ញុំក៏ព្រួយបារម្ភបងប្អូនក៏ព្រួយបារម្ភបាទខាងសិនទ្រីតើសម្រាប់អត់បងប្អូនចាំអញ្ចឹងហ៎តើសិនទ្រីសម្រាប់គឺចាប់ហើយសម្រាប់តើបើគាត់សម្រាប់3ថ្ងៃភ្នំពេញយើងទៅជាអីហើយលោកស្រុនបាទងាកឆ្វេងសម្រាប់ងាកស្ដាំទៅសម្រាប់ខុសពីនៃថាទីក្រុងគុជបាទហើយលោកស្រុនបាទតើអញ្ចឹងបងប្អូនបើចង់ដឹងថាសិនទ្រីសម្រាប់មិនសម្រាប់ជួបប្រជាជនទាំងអស់គ្នាបាទអរគុណថាសេចក្តីជំនំនឹងពីក្រុមហ៊ុនសិនទ្រីបាទនេះឱកាសបន់ជំបិននេះផងដែរគឺថាក្រុមហ៊ុនសិនទ្រីបានមានកិត្តិយសសូមជម្រាបជូនដល់បាទជូនដំណឹងដល់សាធារណជនមេត្តាជាតិថាដោយបុគ្គលិកកម្មករដែលកំពុងបម្រើការងារជូនក្រុមហ៊ុនត្រូវបានឈប់សម្រាកទៅតាមសេចក្តីប្រកាសរបស់ក្រសួងការងារនិងបណ្ដុំដាវិជ្ជាជីវៈដើម្បីធ្វើដំណើរទៅកាន់លំនៅឋាននៅតាមបណ្ដាខេត្តក្រុងផ្សេងៗក្នុងព្រះរាជាណាចក្រកម្ពុជានេះឱកាសបុណ្យជុំបិណ្ឌដែលប្រារព្ធឡើងនៅថ្ងៃទី19
ដល់ថ្ងៃទី21ខែកញ្ញាឆ្នាំ2017ខាងមុខនេះបាទមានន័យថារយៈពេល3ថ្ងៃបាទត្រូវបានក្រុមហ៊ុនសិនទ្រីគាត់បានអនុញ្ញាតឲ្យកម្មករកម្មការនីដែលបម្រើការងារក្នុងក្រុមហ៊ុនហ្នឹងអាចបាទឈប់សម្រាកអាចទៅគេហដ្ឋានបាទដើម្បីជួបជុំបងប្អូនញាតិមិត្ត នៅនីអកាសថ្ងៃបន់ជុំនេះទៅតាមក្រសួងសេដ្ឋកិច្ចបកការរបស់ក្រសួងបាទដូចនេះដើម្បីសុខភាពអនាម័យបរិស្ថានរាជធានីភ្នំពេញសូមក្រុមម្ចាស់ទីតាំងក៏ដូចជាបងប្អូនជាប្រវត្តិទាំងអស់អាជាស្រ័យយោគយល់មេត្តាកុំបញ្ចេញសម្រាមតាមទីសាធារណៈឬតាមដងផ្លូវបាទការណីនេះដោយសារតែកន្លងមកដូចជាឆ្នាំមុនក្តីដោយសារតែមានការឈប់សម្រាកដូចគ្នាដែរហើយខាងក្រុមហ៊ុនទិនត្រីមិនមានកម្លាំងគ្រប់គ្រាន់អញ្ចឹង បងប្អូនជាប្រវត្តិគាត់ក្នុងគ្នាដាក់សម្រាមចោលពីវាពាកាមិនមានការវិចចប់ត្រឹមត្រូវបាទប៉ុន្តែទោះជាយ៉ាងណាក្រុមហ៊ុនក៏បានរៀបចំកម្លាំងកម្មកសម្ជិតដើម្បីបម្រើការងារផ្ដល់សេវាសម្អាតនិងប្រមូលសំណល់តាមដងផ្លូវធំៗនិងទីប្រជុំជនមួយចំនួនផងដែរយ៉ាងទៀតការផ្ដល់សេវាសម្អាតប្រមូលនិងដឹកជញ្ជូនសំណល់រាជធានីភ្នំពេញមានភាពរអាក់រអួលបន្តិចបន្តួចចំនួនប្រហែល3ថ្ងៃគឺចាប់ពីថ្ងៃទី17ដល់ថ្ងៃទី23ខែ
ីធានីភ្នំពេញមេត្តាអធិស្ឋាននិងយោគយល់ដល់ក្តីអនុគ្រោះបាទចង់និយាយថារយៈពេល8ថ្ងៃដែលរអារវនេះដោយសារតែគាត់បានចាត់ចែងកម្មកោឆ្លប់ទៅលីសុខបំណាច់ផ្លាស់ប្ដូរគ្នាទៅវិញទៅមកអញ្ចឹងមានន័យថាគ្រប់ទីតាំងច្រកលហោដាល់គាត់ធ្វើការប្រមូលបោះសម្អាតហ្នឹងគឺមានការឆ្លកលវែងមិនគ្រប់ដោយការងាររាល់ថ្ងៃទេរតនាចឹងបងប្អូនដែលកំពុងតាមដានទស្សនា TNM ជាពិសេសហ្នឹងបងបងដែលនៅរាជធានីភ្នំពេញតែម្ដងសូមបងចូលរួមជាមួយនឹងបងសិនត្រីបាទហេគាត់ថាចូលរួមមិនបើខ្ញុំធ្វើការខាងកសិកម្មមកខ្ញុំចូលរួមជាមួយបងសិនត្រីណាអត់អាចចូលរួមបានទេខ្ញុំមិនអាចជួយរើសសម្រាមគាត់តាមផ្លូវទេមិនមែនចឹងទេណាបងណាបាទដោយសារថ្ងៃទី18ដល់ថ្ងៃទី25គាត់ទៅវត្តទោះបីជាគាត់ជាកម្មករខាងសិនត្រីក៏ដោយក៏គាត់មានជីដូនជីតាមានសាច់ញាតិត្រូវបាត់បង់ជីវិតគាត់ទៅធ្វើបន់ធ្វើអីយើងមិនអាចហាមគាត់បានទេមិនចឹងលោកស្រុនណាជាតិតាមសិទ្ធិរបស់ក្រសួងគឺបុគ្គលម្នាក់ៗគាត់ទៅថាថ្ងៃបន់ទៀនមានសិទ្ធិឈប់ទៅតាមក្រសួងបាទក្រុមហ៊ុនស្ថាប័នទាំងអស់មែនយើងគិតថាគាត់ជាអ្នករស់សម្រាមសិនត្រីគាត់មិនទៅធ្វើបន់ទេណាធ្វើបន់តែខ្ញុំអ្នកមានបានហើយយើងធ្វើសម្រាមមិនអត់ទេបាទអ្នកណាក៏ដោយក៏គេចង់បានបន់ដែរគេចង់ជាតិក្រោយអត់បានប្រាប់ដល់ចិត្តជីមិនចង់ធ្វើជាកម្មករទេតាមមិនចង់ទេលោកស្រុតមិនចង់បាទលោករតាយើងនិយាយហ្នឹងយើងស៊ីតបន្តិចតទៅទៅនឹងករណីថ្ងៃបន់ទៀនណាឃើញថាកន្លងមកមានថាបងប្អូនមួយចំនួនគាត់គុំមានការរអ៊ូរទាំទៅលើក្រុមហ៊ុនឬក៏ស្ថាប័នមួយដែលគាត់កេងប្រវាញ់កម្លាំងថាតាកម្លាំងបុគ្គលិកខ្លួនណាមានថាដល់ថ្ងៃបន់ទៀនហើយគាត់មិនបានឈប់ទេបាទគាត់មិនបានឈប់ទេហើយការឈប់ហ្នឹងគឺតាមការដឹងកន្លងមកគេថាគោគាត់មិនបានឲ្យប្រាក់ថាប្រាក់ OT ឬប្រាក់លើកទឹកចិត្តក្នុងថ្ងៃបន់ទៀនហ្នឹងដែរបាទហើយចឹងហើយបានជាឥឡូវហ្នឹងគឺថាខាងក្រសួងការងារនំដោចាបណ្ដាជីវៈគាត់ធ្វើការត្រួតពិនិត្យយ៉ាងខ្លាំងទៅលើស្ថាប័នទៅលើក្រុមហ៊ុនដើម្បីការពារទៅលើហៅថាកុំឲ្យប៉ះពាល់ដល់សិទ្ធិបុគ្គលិកបាទសិទ្ធិការងារអញ្ចឹងថ្ងៃទី8ទំតបថ្ងៃ25តែបើច្បាប់ក្រសួងឲ្យឈប់19 20 21បាទ19ហ្នឹងគឺឈប់ទាំងអស់ថ្ងៃបាទឈប់ទាំងបាទថ្ងៃ18ថ្ងៃ25ហ្នឹងបងបងសិនត្រីហ្នឹងគាត់ឈប់ផ្លាស់វេនគ្នាបាទដូចខាងនេះទៅធ្វើបន់ទៅហើយខាងនោះគាត់ធ្វើទៅអញ្ចឹងមានការរយាប៉ុន្តែថ្ងៃទី19 20 21ហ្នឹងគឺឈប់តែអ្នកដែលធ្វើការនោះសិតតែបានបុណ្យបាទត្រូវហើយប៉ុន្តែកម្លាំងតិចកម្លាំងតិចបងប្អូនត្រូវជួយបាទជួយបាទកាត់បន្ថយនៃកាកសំណល់របស់ខ្លួនកុំចេះតែហូបហើយបាទត្រូវតែគិតថារបស់នេះយើងហូបទៅប្រហែលជាខ្លួនស្អុយមួយថ្ងៃ២ថ្ងៃបាទទុករបៀបម៉េចត្រូវទុករបៀបម៉េចបាទជួយគាត់ផងបាទបងប្អូនជួយទេបាទប្រហែលថ្ងៃហ្នឹងទីក្រុងរបស់យើងងាកទៅខាងណាគឺសម្រាប់ងាកទៅខាងណាក៏សម្រាប់ដែរលោកស្រុតមិនចឹងត្រូវលោករតនាយើងរំលឹកតិចកាលចូលឆ្នាំថ្ងៃបុណ្យចូលឆ្នាំនៅខាងស្ទឹងត្រែងចាំមានលោករតនាគឺថាដោយសារតែខាងក្រុមហ៊ុនស៊ិនត្រីគាត់ត្រូវបានឈប់សម្រាក
một giọt tòa nó cứ rìa bọn cho chăm rìa bơ bơi thay nó khai sân trái khai dịp không xâm ràng tình đó đôi xài bọn bọn kia bởi rốt quát mình sợi ca dụ đăng hai quát cùng bằng ban thực tu ban đẩm nâng từ lưng từ liê quý sẽ kê đây bọc ca hà bò hà khai và thưa ơi kia bởi rốt quát cứ đấy bỏ xâm em chào tụng nâng mục lâu nâng kiếm sách nâng khai tầm đó và chung vui khai cư sân tế xâm ràng và chân xong cho rung tạo niệm ที่มาพยปรามเราผมไว้ตรงไหนที่มาพยปรามแบบชื่อเยี่ยมกัดบันทอยแบบไงเราผมไว้ในพยแผลนั้นบองบองสันตรีฉลาดเวียนเนี่ยไงเราผมบุญแบบพยพยมวยนั้นข้าสุภาชกบันทายบันสันเจี๊ยบบองสมัชช์บองนำเป็นประคุณประไทม์ไอ้บองพ้นโจรวงทอยกับอาตมจันทร์โดยบางไงสมัยเจ้าปีทงมาส้มมาทงไว้นาวดำใบไอ้บองมันจะลดลงการไปจับไปเอาเมียนามาสะอาดบาดเต้ดอกปืดอกทั้งไงดาสินตรีทุกกาเมียนบุกเล็กเจ้าคือเงี้ยสู้ลงการเรียมช้อมด่าโจกลงรถยนต์กุมติดสนามรวยกันนากดไปจับเตรมเต้ตูจิจราอย่างนากระลักเงี้ยสู้กอดผมโมได้แต่บริษัทเยี่ยมมากไลโกดิพนุ่มมากไลโกดิพนุ่มกอดปะปะไอ้บ่ากันได้ปะปะเราก็ตั้งตาเจ้ประเทศนี้จีบเต้ระบายยืมประเทศทั้งสะอาดยืมก็สะอาดอีกทีได้บ่าออกคน